គណៈសំងនយោបានណែនាំស្ដីពីវិធីនការតុបស្កាត់ផ្សព្វផ្សាយនិងចាយចាយព័ត៌មានអវិជ្ជមានរបស់ប្រព័ន្ធបច្ចេកវិទ្យាពុទ្ធសាសនាស្របពេលដែលមានការអភិវឌ្ឍសម័យកាលឌីជីថល 4.0យើងសង្កេតឃើញថាប្រជាជនគ្រប់ភេទគ្រប់រូបមានទាំងប្រសាងនិងប្រសាទមានសິດក្នុងការទទួលនិងចែករំលែកនៅព័ត៌មានបានយ៉ាងឆាប់រហ័សដើម្បីតុបស្កាត់ការផ្សព្វផ្សាយនិងចែកចាយនៅព័ត៌មានអវិជ្ជមានរបស់ប្រសាងបុពុទ្ធសាសនាគេអ្នកសង្គមនយោបាយបានលើកឡើងថាប្រសាងបុពុទ្ធសាសនាមួយចំនួនកំពុងតែយកបណ្ដាញសង្គមទំនាក់ទំនងដូចជាប្រព័ន្ធ Facebook TikTok YouTube គេហាក់ទំព័រជាដើមដើម្បីធ្វើការផ្សព្វផ្សាយនិងចែកចាយនៅរូបភាពតាជាអសអសម្លេងនិងវីដេអូដែល ប្រជាចារនៅក្រមសិលធរអភិសមាចាវិន័យសងនឹងជាបរតព្រមទាំងបានធ្វើការវិបរហាឌៀមដាម២បកលមកខាងទៅបកលមកខាងទៀតដែលកំពុងតែប្រតបត្តិអនុវត្តជំនឿនិងរក្សាប្រពៃណីទំនៀមទម្លាប់ថ្មី២បរំប្រានរឿងមុខករណីនេះជាហេតុបច្ច័យបង្កឲ្យមានផលប៉ះពាល់ដល់ដំណ ্লাই ព្រះពុទ្ធសាសនាដំណ ্লাই ប្រសងទូតីទំនៀមទម្លាប់ប្រពៃណីអតសញ្ញាណនិងកតញ្ញូភិធជាតិខ្មែរពុំអាចទទួលយកបានឡើយខ្ញុំសារនៃលិខិតទាំងស្រុងមានដូចតទៅនេះក្នុងបរី ដែលប្រជាពុទ្ធបរិស័ទខ្មែរបាននឹងក comp គ្រប់ប្រតបត្តិដោយយកចិត្តទុកដាក់ខ្ពស់ក្នុងការចូលរួមថែរក្សាការពារអភិរក្សព្រមទាំងលើកកម្ពស់វិស័យពុទ្ធសាសនាដោយមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមេរា43ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋទន្ទឹមនឹងវัฒนធម៌នៃប្រព័ន្ធបច្ច័យកម្ពុជាទំនើបនីយពេលកន្លងមកក៏ដូចជាបច្ចុប្បន្ននេះគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបានសង្កេតឃើញថាព្រះសង្ឃ បបជនពុទ្ធសាសនាមួយចំនួនក៏ប៉ុន្តែយកបណ្ដាញសង្គមទំញាក់ទំនោងដូចជា Facebook, TikTok, YouTube <coughs> គេហាក់ទំព័រជាដើមដើម្បីផ្សព្វផ្សាយនិងចែកចាយរូបភាពសារជាអសសម្លេងនិងវីដេអូដែលប្រឆាំងក្រមសីលធម៌អភិសមាចាវិន័យសង្ឃនិងច្បាប់រដ្ឋព្រមទាំងបានធ្វើការវិយប្រហាឌៀមដាមពីបុគ្គលម្ខាងទៅបុគ្គលម្ខាងទៀតដែលកំពុងប្រតិបត្តិអនុវត្តជំនឿនិងរក្សាប្រពៃណីទំនៀមទម្លាប់ខ្មែរពីបុរាណរៀងមកការនេះជាហេតុបច្ច័យបង្ក ឲ្យមានផលប៉ះពាល់ដល់តម្លាយពុទ្ធសាសនាតម្លាយប្រសង់ទូទៅទំនៀមទម្លាប់ប្រពៃនេះអាចសញ្ញាននិងកិត្តិយសជនជាតិខ្មែរពុំអាចទទួលយកបានឡើយតាមបៃចិះវៀងនៅផលប៉ះពាល់និងអតិពលអាក្រក់ក៏ដូចជាការរក្សាបាននៅសេចក្តីថ្លៃថ្នូរគុណតម្លាយប្រសង់ខ្មែរទូទៅតម្លាយព្រះពុទ្ធសាសនាប្រពៃនេះទំនៀមទម្លាប់អតសញ្ញាណសីលធម៌សង្គមនិងកិត្តិយសជនភាពជាតិកណៈសង្នយោនៃព្រះរាជាណាចក្រកម្ពុជាសូមធ្វើការណែនាំដល់ប្រសង់បពជិ សាសនាមួយចំនួនតូចដែលកំពុងស្ថិតក្នុងស្ថានភាពប្រឆាចាវិនិច្ឆ័យសិលធម៌ហើយប្រាើរប្រាស់បណ្ដាញសង្គមបញ្ឈប់នៅរលកការផ្សព្វផ្សាយនឹងចាយចាយព័តមានអវិជ្ជមាននិងអកុសលក្នុងនោះរួមមានសាជាអសសាជាសំលេងនិងវីដេអូប្រោមទាំងសាមានចរិតលក្ខណៈញុះញង់អុចអាលបំបាច់បំបាក់សាមគ្គីឲ្យខានតែបាននឹងរស់រានបំផុតជាមួយគ្នានេះកញ្ញាសង្នយុនៃព្រះរាជាចារកម្មពុជាសុំព្រះមេគុណគ្រប់រាជតនីខេតព្រះគ្រូ អានដូគុនក្របក្រងស្រុកខណ្ឌនិងប្រជាចៅអាទិកាវាត់ក្របវត្តអារាមធ្វើការណែនាំព្រះសង្ឃបពជិតពុទ្ធសាសនាខ្មែរទាំងអស់ទូតទាំងប្រទេសដែលប្រាស្រ័យបណ្ដាញសង្គមឲ្យផ្សព្វផ្សាយនិងចាយចាយនៅបដមៀនតាមរយៈប្រព័ន្ធបច្ចេកវិទ្យាដូចជាសាជាសំលេងសាជាអសនិងសាជាវីដេអូប្រកបដោយការអប់រំឲ្យប្រព្រឹត្តល្អ នឹងការអប់រំសិលធម៌សុជីវធម៌ក្នុងផ្លូវវិជ្ជាមានព្រមទាំងកុសលតែម្យ៉ាងសម្ដៅនាំមកនៅឧត្តមប្រយោជន៍ដល់ពុទ្ធសាសនានិងសង្គមជាតិបន្ទាប់ពីបានទទួលសេចក្តីណែនាំនេះព្រះមេគុនគ្រប់រាជតនីខេតព្រះអនុគុនព្រះគ្រូអនុគុនគ្រប់ក្រុងសរោខ័ណ្ឌនិងប្រជាអធិការវត្តគ្រប់វត្តអារាមទូទាំងប្រទេសសហការជាមួយមន្ទីរធម្មការនិងសាសនារាជតនីខេតនិងអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ឋានដើម្បីធ្វើយ៉ាងណាឲ្យប្រសង់បពជិតពុទ្ធសាសនាស្ថិតក្រោមឲ្យ របស់ខ្លួនអនុវត្តនៅខ្លឹមសានៃសិក្ត័យណែនាំនេះប្រកបដោយប្រសិទ្ធភាពពោះបំផត់សំដាយព្រះពទិវងអំលឹមហេញ